ភវន្តំបុរិសំមេយំអយឆាមេកោតមំភវន្តំពុទ្ធមាគិមិមកំបំរាយៈវេតោមុខំយេខ្ញុំទាំងឡាយមកសូមទូលសួរនៅហេតុតែគូចម្រើនវិនិច្ឆ័យរងស្រីក្នុងលោកកាសនិវិញដែលនឹងវិនិច្ឆ័យសាបសូន្យចាកគុណវងព្រះគោតំព្រះអង្គមានបុណ្យមេត្តានិមន្តសំដែងឲ្យទីអមចិត្តដោយមដិចដែលជាប្រទាននាំសត្វឲ្យមានសាច់ក្តីវិនិច្ឆ័យសូវិញជានោភវង្ហនតិសូវិញជានោបំរាភង្វធម្មង្កាមោភវង្ហនតិស្គាល់ងាយអ្នកដែលអន្តរាយតថាគតស្គាល់ពិតអ្នកប្រាថ្នាធោល្អល្អក្នុងចិត្តហើយខំអំដែលទ្រង់ធោះសន្ត
ធអន្កានអន្កានចំរើនវិញ្ញាណទៅមុខបបិទ្ធព្រះអង្គព្រះនាមព្រះកវនសូមទ្រង់និមន្តសម្ដែងឲ្យទានវិនាងទី២វៃជាប្រទៀនអំសัตว์ឲ្យមានសេចក្តីវិនិច្ឆ័យអ្នកដែលស្រឡាញ់ពេញចិត្តស្នេហាតែនឹងមនុស្សណាអង្សបបុរសតែមិនស្រឡាញ់ពេញចិត្តទាំងអស់នឹងអ្នកសប្បុរសមកជាមិត្តសាញ់ក្តីស្រឡាញ់ពេញចិត្តគង់និតហើយទៅគប់មិត្តអង្សបបុរសតបចិត្តក្នុងធំឬមួយរបងអើតនោះទាំងអស់នាំឲ្យវិនិច្ឆ័យព្រះអង្គព្រះនាមព្រះកវនសូមទ្រង់និមន្តសម្ដែងឲ្យទានវិនិច្ឆ័យទី3វៃជាប្រទៀននាំសัตว์ឲ្យមានសេចក្តីវិនិច្ឆ័យលានទីច្រើនមួយនឹងអ្នកឥតព្រួយ
ឥតគិតប្រឹងប្រែងអ្នកខ្ជិលច្រអូសមិនមានក្នុងក្នែងខឹងច្រើនសំដែងឲ្យគេឃើញបានហើយទោះទាំងនោះមិនជាកលយ៉ាងនាំឲ្យខកខានខាតខូចប្រយោជន៍មានជាប្រធានតិចច្រើននាំបងប្រយោជន៍ហើយឲ្យវិនិច្ឆ័យបបិនព្រះអង្គព្រះនាមព្រះកវនទំត្រង់នេះមុនសំដែងឲ្យទានវិនិច្ឆ័យទី4វៃជាប្រធានអំសត្វឲ្យមានដាញ់ក្តីវិនិច្ឆ័យអ្នករាំជុនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាំចរៀងហេតុនោះទៅជានាំឲ្យវិនិច្ឆ័យអបិនព្រះអង្គព្រះនាមភគវន សូមត្រង់នេះមុនសំដែងឲ្យទីមានវិនិច្ឆ័យទី5វៃជាប្រធាននាំសត្វឲ្យមានសាញ់ក្តីវិនិច្ឆ័យជន់បាញ់ឆោតព្រាមឬពួងសំមណាក់អូស្មងឬអ្នក
đó đây đại mục xa viết liệt tiếng pro bay nung pro đây vị niệm y tế thế tam vị chiên mẹ phanh chạm màu sao Amen.
្រះនិយមព្រះកវនសូមទ្រង់និមន្តសំដែងឲ្យទីវិនាងទី7វៃជាប្រធាននាំសត្វឲ្យមានសាច់ក្តីវិនាងអ្នកដែលប្រកាន់ជាត្រកត្រកលហើយមិនប្រមូលសាច់ញាតិសន្តានមើងងាយញាតិខ្លួនដោយអាងខ្លួនមាននំជាប្រទេនសាច់ក្តីវិនាងបពិតព្រះអង្គព្រះនាមព្រះកវនសូមទ្រង់និមន្តសំដែងឲ្យទីវិនាងទី8វៃជាប្រធាននាំសត្វឲ្យមានសាច់ក្តីវិនាងជូនអ្នកប្រព្រឹត្តល្បែងបីប្រការល្បែងស្រីល្បែងស្រាល្បែងធ្នោទាំងឡាយMe
sạch cái đây vị niệm rom mân trệ o ngó nâng pro quân luôn hỡi tư cho chuôn nâng trầy bê xa trung nâng pro quân con chân nia nia hạt nung tự chi nòm ơi biết niềm ít tệ ព្រះនាមព្រះកវន
សូមទ្រង់និមន្តសម្ដែងឲ្យទានវិនិយទី11វៃជាប្រទាននាំសត្វឲ្យមានចាញ់ក្តីវិនិញអរងកាំងស្រីអ្នកលេងជាជាយឬស្រីទាំងឡាយតាំបរនុងតែជាអ្នកលេងជាជាយដោយក្នុងអំពើទាំងនុងនាំឲ្យវិនិងអ៊ីទេyou
ថ្នុងត្រកូលជាសត្វអ្នកសត្វសម្បត្តិហើយប្រាថ្នាធំចង់បានជាស្ដេចសោយរាជ្យស្ដុកស្ដំអើតនោះនឹងនងឲ្យដល់វិនិងអើតបង្រាទីតោសម្មង្វេខេយំអង្រិយទាំងសត្វអ្នកសម្បានណោសត្វលោកានព្រះជាទេគំនិតប្រសើរបានឃើញដំណើរនៃហេតុវិនិច្ឆ័យដល់សัตว์ក្នុងលោកកាត់សននេះវិញរួចពីរកចំរានបានរាព្រះវាសោតាំងនត្ថេតាំងទុក្ខបត្តាចនិតទុក្ខភយបត្តាចនិតភយសោកបត្តាចនិសោកអនសាពេវិបាណិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសក្តិទុក្ខសូមឲ្យជាសត្វបាត់សក្តិទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសក្តិសោកសូមឲ្យជាសត្វបាត់សក្តិសោកទៅហោ